Cam Top Tech សួស្តីបងប្អូននិងប្រិយមិត្តទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូស្ដីពីរបៀបនៃការរកលុយតាម YouTube ពី Cam Top Tech ចំពោះវីដេអូមួយនេះ Cam Top Tech សូមបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបនៃការស្វែងរកនៅសំឡេងឬក៏ Sound Effect ដែលមិនជាប់កម្មសិទ្ធិបញ្ញាដើម្បីយកទៅកាត់តជាវីដេអូរបស់យើងបង្ហោះចូល YouTube កុំឲ្យមានបញ្ហាជាប់កម្មសិទ្ធិបញ្ញាងាយទេវិធីសាស្ត្រមួយនេះអ្នកទាំងអស់គ្នាចូលទៅកាន់ YouTube ទៅបន្ទាប់មកអ្នកទាំងអស់គ្នាត្រូវចុចយកត្រង់កន្លែង logo របស់ខ្លួននៅខាងលើជើងខាងស្ដាំឬក៏និមិត្តសញ្ញាក្បាលមនុស្សក៏បានដែរណានៅត្រង់កន្លែងនឹងដូចគ្នាបន្ទាប់មកយើងចុចយក Creator Studio បាទត្រូវចុចកន្លែងនឹងដាច់ខាតបន្ទាប់មកអ្នកទាំងអស់គ្នាបន្តចុចយកត្រង់កន្លែងនេះ Create នៅខាងក្រោមឆ្វេង Create និមិត្តសញ្ញាបាទកាមេរ៉ាថតហ្នឹង Create ចុចយកមកបាទនេះគឺសុទ្ធតែជាសំឡេងដែលបងប្អូននិងប្រិយមិត្តទាំងអស់គ្នាអាចយកទៅដោយ free ដើម្បីយកទៅប្រើប្រាស់តែម្ដងក៏ប៉ុន្តែវាមានលក្ខខណ្ឌខ្លះៗ Cam Top Tech សូមធ្វើការបញ្យល់ដូចតទៅទី1គឺយើងនិយាយពីការរកសិនឧទាហរណ៍ថាអ្នកទាំងអស់គ្នាចង់រកសំឡេង sound effect ប្រភេទណាយើងជ្រើសរើសយកត្រង់កន្លែង instrument ហ្នឹងមកបាទជាប្រភេទ bass ឬយ៉ាងណាយើងដាក់ bass ឬ piano យ៉ាងណាដាក់ bass មកឧទាហរណ៍ហើយវានឹងរត់ឲ្យទៅតាមហ្នឹងបាទវាបង្ហាញតែកន្លែង bass ហ្នឹងហើយឧទាហរណ៍ថាយើងចាក់យកសំឡេងនេះមួយមកបាទនេះកន្លែង play របស់វាមានតើបាទចំពោះសំឡេងមួយនេះវិញគឺវាមានលក្ខណៈបាទប្លែកពីសំឡេងអស់ដទៃទៀតដោយសារតែសំឡេងមួយនេះវាជាប់កម្មសិទ្ធិបញ្ញាប៉ុន្តែវាបានរៀបរាប់ថាដើម្បីកុំឲ្យការយកសំឡេងនេះយកទៅប្រើប្រាស់ជាប់កម្មសិទ្ធិបញ្ញាអ្នកដែលយកសំឡេងមួយនោះកុំភ្លេច copy នេះ copy ត្រឹមនេះវាដាក់ថាYou are free to use this song and monetize your video, but you must include the following in your description. អញ្ចឹងយើងយកត្រឹមតែប៉ុណ្ណេះទេបាទយើងcopy យកតែប៉ុណ្ណឹងទេ copy យកប៉ុណ្ណឹងមកបាទយកទៅដាក់ចូលក្នុង description នៃក្នុងវីដេអូរបស់យើងនៅពេលដែលយើងធ្វើការបង្ហោះវីដេអូវាមាន title description ហើយនិង tag អញ្ចឹងយើងយកនេះទៅដាក់ក្នុង description បើសិនជាអ្នកទាំងអស់គ្នាយក sound effect មួយនេះយកទៅប្រើប្រាស់ប៉ុន្តែឧទាហរណ៍ថា sound effect មួយនេះបាទខាងក្រោមទៀតមកចុច play មកបាទចំពោះ sound effect បែបនេះគឺមិនជាប់កម្មសិទ្ធិបញ្ញា 100% តែម្ដងគឺអាចប្រើប្រាស់ដោយសេរីមិនចាំបាច់ copy link ដូចខាងលើនេះទេបាទមិនចាំបាច់ទេបើសិនតែឃើញមានណែនាំថាឲ្យ copy link នេះយកទៅដាក់ក្នុង description អ្នកទាំងអស់គ្នាយកទៅហើយចំពោះ sound effect នេះគឺអ្នកទាំងអស់គ្នាត្រូវយកទៅឲ្យវាតាក់ទងនឹងសាច់រឿងរបស់អ្នកទាំងអស់គ្នាផងដែរវីដេអូដែលគេច្រើនដាក់ sound effect ហ្នឹងឯងគឺជាវីដេអូដែលមិនមានការបញ្ចូលសំឡេងអីចឹងទៅគឺធ្វើសកម្មភាពអីចឹងទៅគេដាក់ sound effect ចូលចឹងទៅហើយនឹងវីដេអូមួយយ៉ាងទៀតដូចជាយើងប្រមូលរូបថតអីកាត់តជាវីដេអូអញ្ចឹងអាហ្នឹងក៏គេដាក់ sound effect អីចឹងទៅអញ្ចឹងដើម្បីធ្វើការ download នៅ sound effect ហ្នឹងគឺងាយទេគឺចុចយកនិមិត្តសញ្ញា download នៅខាងស្ដាំនៃ sound effect នីមួយៗទៅចុចយកមកវាឲ្យយើងធ្វើការ download ហើយបាទនេះវាឲ្យយើង save អញ្ចឹងយើងចុចយក save ទៅហើយវា save ទុកនៅខាងលើស្ដាំអញ្ចឹងទៅសម្រាប់អ្នកដែលប្រើប្រាស់កម្មវិធីសម្រាប់បើកអ៊ីនធឺណិតឈ្មោះថា Firefox អញ្ចឹងនេះហើយគឺជារបៀបនៃការស្វែងរកនៅ sound effect ម្យ៉ាងទៀតអ្នកទាំងអស់គ្នាក៏អាចស្វែងរកនៅ sound effect នៅលើ YouTube ទូទៅបានផងដែរប៉ុន្តែអ្នកទាំងអស់គ្នាត្រូវច្បាស់ថា sound effect ហ្នឹងគឺ free អញ្ចឹងអ្នកទាំងអស់គ្នាអាចវាយថា free sound effect អញ្ចឹងមកបាទយើងវាយនៅកន្លែង search នៅលើ YouTube free sound effect ប៉ុន្តែយើងមិនទុកចិត្តទេទីនេះបានយើងទុកចិត្ត 100% តែនៅនេះយើងមិនទុកចិត្តទេប៉ុន្តែយ៉ាងណាក៏ដោយវាមាន free ខ្លះបាទកាលណាគេនិយាយថា free sound effect ហើយគឺយើងអាចយកបាននេះដូចជាមួយនេះជាដើមគេដាក់ថា free sound effect បាទអញ្ចឹងយើងអាចយកបានចុចចូលទៅដាក់ចុចយកវីដេអូរបស់គេទៅបន្ទាប់មកនេះ sound effect អស់ទាំងហ្នឹងគេដាក់ថា free download អញ្ចឹងអ្នកទាំងអស់គ្នាចាក់ស្ដាប់ទៅបើពេញចិត្តក៏យកទៅហើយគេ free ពិតមែនបាទ sound effect free បាទអាច download យកទៅបាទយកទៅប្រើប្រាស់ហើយអាចចុច subscribe channel YouTube របស់គេអញ្ចឹងទៅដើម្បីងាយស្រួលតាមដានគេអញ្ចឹងនេះហើយគឺជារបៀបនៃការ download យក sound effect ដើម្បីយកទៅធ្វើការកាត់តវីដេអូសម្រាប់បង្ហោះរកលុយតាម YouTube សូមអរគុណអ្នកទាំងអស់គ្នាដែលបានទស្សនាវីដេអូមួយនេះពី Cam Top Tech